បាទម៉ូតខ្សែដៃអង្កាំឡតបុរាណរបស់បងប្រុសរួចហើយបាទអញ្ចឹងបងបងដែលគាត់មានអង្កាំឡតបុរាណដោយបងបងខ្លះគាត់ជាពីបងអាចារ្យធំដូចអត់ដឹងលេងម៉ូតអីបាទឌីហ្សាញម៉ូតអីគឺពុកម៉ែបងប្អូនអាចយកមកបាទយកមកឌីហ្សាញកន្លែងបងប្អូនបានបងបងណាបាទនេះពុកម៉ែបងប្អូនកុំច្រឡំផ្លាទីនពុកម៉ែបងប្អូននេះគឺកាក់ក្រហមអ៊ីតាលី 18K បាទដែលកំពុងពេញនិយមផ្ទុះដោយបាទប្រាក់អ៊ីតាលីអញ្ចឹងពុកម៉ែបងប្អូនយើងពាក់ទៅចលីផ្លាទីនណាពុកម៉ែបងប្អូនបាទដោយសារមាសឡើងថ្លៃមាសឡើងថ្លៃបើយើងធ្វើផ្លាទីនធ្វើមាសអីអស់ច្រើនណាបាទតែបើយើងធ្វើជាកាក់អ៊ីតាលីក្រហមនេះគឺស្រស់ស្អាតដូចផ្លាទីនអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនតែតែសួរទៀតឲ្យជាងពាក់ទៅខ្មៅអត់បានពាក់ទៅអត់ខ្មៅទេពុកម៉ែបងប្អូនណាខ្ញុំតានីថាអត់ខ្មៅទេតែបើស្លេកស្លោកវាតែតែមានហើយហើយសាច់ពុកម៉ែបងប្អូនខ្លះ100នាក់មានម្នាក់ពាក់ទៅខ្មៅប៉ែទាំងមាសទាំងផ្លាទីនបាទអញ្ចឹងខ្ញុំរបស់ខ្ញុំអត់តានីដែរដោយសារអីមានពុកម៉ែបងប្អូនម្នាក់ឯងគាត់បាន100នាក់មានម្នាក់អញ្ចឹងណាពុកម៉ែបងប្អូនបាទហើយអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចជួយគ្រប់គ្រង Like Share ទាំងអស់គ្នាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ